នៅរុស្ស៊ីថ្ងៃទី2ខែឧសភាឆ្នាំ2023ឯកឧត្តមមេដឹកសភាចាហងជុនរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានអញ្ជើញជួបសំណេះសំណាលនឹងប្រកុលប៉រងវាន់ជ័យលិភីម្ចាស់មេដាយមាសជូនដល់កីឡាករនីខាន់ជេសាគ្រូបង្វឹកនិងគ្រូជំនួយដែលបានចូលរួមប្រគល់កីឡាជឿជីតស៊ូជើងឯកពិភពលោកដែលបានប្រព្រឹត្តទៅពីថ្ងៃទី28ខែតុលាដល់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2023 នៅទីក្រុងអាប៊ូដាប៊ីប្រទេសអារ៉ាប់រួមសូមជម្រាបថាខាន់ជេសាគឺកីឡាករនីជឿជីតស៊ូជើងខ្លាំងរបស់កម្ពុជាដែលកំពុងរស់នៅសហរដ្ឋអាមេរិកកីឡាករនីឆ្នើមរូបនេះធ្លាប់ដណ្ដើមបានពានជាច្រើនខណៈស្នាដៃធំៗដែលដណ្ដើមបានជូនកម្ពុជាគឺឈ្នះមេដាយមាសកីឡាអាស៊ីកាលពីឆ្នាំ2017នៅប្រទេសឥណ្ឌូនេស៊ីនិងឈ្នះមេដាយមាសស៊ីហ្គេមឆ្នាំ2019នៅប្រទេសហ្វីលីពីន ជាមួយគ្នានេះដែរកីឡាករនីរូបនេះកំពុងតន្ទឹងរង់ចាំការប្រកួតស៊ីហ្គេមលើកទី2របស់ខ្លួនក្នុងស៊ីហ្គេមនាឆ្នាំ2023ដែលកម្ពុជាទទួលរៀបចំធ្វើជាម្ចាស់ផ្ទះលើកដំបូងក្រោយរងចាំអរយៈពេល64ឆ្នាំត្បិតខកខានការពីពីឆ្នាំមុននៅប្រទេសវៀតណាមទោះជាយ៉ាងនេះក្តីកីឡាករនីជឿជីតស៊ូដ៏ឆ្នាំរបស់កម្ពុជារូបនេះបានចាត់ទុកថា ការមិនបានចូលរួមប្រគល់ប្រជែងមេដាយជូនជាតិក្នុងស៊ីហ្គេមលើកទី31នៅទីក្រុងហាណូយប្រទេសវៀតណាមកាលពីខែឧសភាឆ្នាំ2023កន្លងទៅដោយសារលើកទម្ងន់គឺជារឿងអាក្រក់ណាស់ហើយវាជាមេរៀនមួយសម្រាប់នាងផ្ទាល់កីឡាករនីខាន់ជេសាខិតខំប្រឹងប្រែងរក្សាទម្ងន់របស់ខ្លួនដើម្បីកុំឲ្យខកខានសម្រាប់ត្រៀមខ្លួនចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023 គួរបញ្ជាក់ផងដែរថាប្រាក់រង្វាន់ជាលិភីម្ចាស់មេដាយមាសកីឡាករនីខាន់ជេសាទទួលបានប្រាក់រង្វាន់ចំនួន 40 លានរៀលគ្រូបង្វឹកទទួលបានប្រាក់រង្វាន់40លានរៀលនិងគ្រូជំនួយទទួលបានប្រាក់រង្វាន់ចំនួន 28 លានរៀលកីឡាករនីកូនខ្មែរកាត់អាមេរិករូបនេះត្រូវប្រកួតលើពីវិញ្ញាសាគឺវិញ្ញាសាគីទម្ងន់ 52 គីឡូក្រាមនិងវិញ្ញាសាគ្មានគីទម្ងន់ 52 គីឡូក្រាម ចំពោះវិញ្ញាសាសរុបនៃការប្រគួតកីឡាស៊ីហ្គេមលើកទី32 លើប្រភេទកីឡាជឿជីតស៊ូសរុបចំនួន 13 វិញ្ញាសាក្នុងនោះវិញ្ញាសាផ្នែកបុរស 6 ផ្នែកនារី 5 និងវិញ្ញាសាចម្រុះមានចំនួន 2 ការប្រគួតក្រុងនឹងដំណើរការជាផ្លូវការពីថ្ងៃទី 4 ដល់ថ្ងៃទី 7 ខែឧសភាឆ្នាំ 2023 នៅសាលឌីនៃមជ្ឈមណ្ឌលពិព័រណ៍ជ្រោយចង្វា OCIC